ទី2ទឹកទី1សំនៀងបាទធាសំនៀងនឹងចាក់នៅរងលេខរងលេខយើងអានបាទខ្លីៗរងលេខលោកជាក្រុមបាទគឺលោកម៉ាក់សមឿននៅក្នុងនោះបាទដល់លោកសំតោបាទលោកអញ្ញាកដាលនិងលោកជាក្រុមមានលោករំសុភីលោកនិនវណ្ឌីលោកនួនបូរ៉ាលោកយឹមសកុមនិងលោកខុនច័ន្ទគុណវត្តដើមអំបញ្ញវិញគឺយើងខាងកីឡាករប្រជាជនជាតិថៃបានឈ្នះបន្ទុកកីឡាករប្រជាជនជាតិកម្ពុជាបណ្ដាជំនឿថាតើជាសំនៀងអាចដណ្ដើមវាជ័យជំនះពីចក្រនៅរងលេខបានដែរឬទេបាទអេស្វេស្រាំតតស្ដាប់មួយទេសំនៀងអត់ចូលមួយទេលេខឡោសំនៀងគឺដកថយសិនហើយនេះមកចូលមួយធាក់សមមកវិញបាទពីរងលេខធាក់មួយជើងឆ្វេងបាទពីសំនៀងផ្អាត់ក្រាមសំនៀងនេះឆ្វេងមកវិញបាទរងលេខមកយើងឆ្វេងទៅព្រងលេខបាទរងលេខធាក់មកអោបជើងជាប់កាត់បាទលើឱកាសមកយកចង្កឹមទប់ឡើងចង្កឹមបាទសំនៀងបាទលើអញ្ញាក្រាលលោកម៉ាក់សមឿនប្រុសស្អាតបំបែកគេថាលើអញ្ញាក្រាលប្រុសស្អាតទូនេះមកទឹកដំងគេហៅថាមិនទាន់ហ៊ានដល់ហើយទេបាទកំពុងតែស្ទាបទុំបាទក្រោមយ៉ាក់មួយជើងណាទាត់អុយយ៉ាស្ដាំលោកផ្លាច់ថែមមួយជើងទៀតអោបជើងជាប់ជាមួយយ៉ាម៉េចបាទយកជើងខ្ទាស់ពីរឿងលេខណៃសំនៀងអត់ឱកាសទាត់ឆ្វេងពីសំនៀងយ៉ាក់មកសម្រាប់ទឹកទី1អញ្ចឹងបាទគឺគេថាលបងមួយគេថាដើម្បីស្ទីបសុងនៅសមត្ថភាពលោកមកជាមួយណាអត់អីយល់ទេវាយយ៉ាមជើងយ៉ាមជើងនេះពីសំនៀងរងលេខឡើងមុននឹងនេះគឺថ្វាយបង្គំឡៃរិញសិនបាទអូទៅជង្គង់ឡើងជង្គង់ឆ្វេងពីតំនៀងតំនៀងឆ្វេងតែមួយសងស្ដាំទៅវិញពីរងលេខជង្គង់ឆ្វេងពីតំនៀងសងស្ដាំទៅវិញវិញពីតំនៀងជង្គង់សងស្ដាំទៅវិញបាទចំផ្ទៃពោះតែម្ដងបាទសម្រាប់ជង្គង់ស្ដាំពីតំនៀងបាទកាត់ប៉ុណ្ណាលោកមកសមឿននេះចេញបាទយ៉ាងមិនចេះបាទអូមានបញ្ហាបាត់ផ្នែកប្រដាប់ការពារប្រដាប់បន្តិចបាទគឺអត់ស្រួលទេអានឹងកន្លែងនឹងគឺកន្លែងសំខាន់ណាស់បាទបងប្អូនយើងនៅសម្រាប់ថ្ងៃទឹកចុងសប្តាហ៍ស្អែកនេះបាទសម្រាប់ថ្ងៃទឹកនេះបាទគឺមានការអន្តរជាតិមានទឹកបាទ4គូបាទសម្រាប់ពីលក្ខណៈអន្តរជាតិនោះបាទគឺកីឡាករកម្ពុជារបស់យើង4គូបាទព្រឹក2និងល្ងាច2ទៀតបាទជាលអមដោយតន្ត្រីចម្រៀងនោះក៏មានកីឡាករកម្ពុជារបស់យើង2រូបត្រូវប្រកួតជាមួយកីឡាករបរទេសបាទសូមអញ្ជើញមកទស្សនាឲ្យបានកីឡាករផាន់ក្រាន់ច្រើនកកបាទអញ្ជើញទស្សនាបានច្រើនកកបាទសូមអរគុណបាទការប្រកួតរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីគ្នាតែងតែនាំមជ្ឈមលោកអ្នកនៅការប្រកួតបាទគូឡឡដើម្បីប្រោទស្សនីយភាពនៃអ្នកគ្រប់គ្រងនៃកីឡាប្រដាល់បាទមកដៃឲ្យតាមជើងទៀតណែចូលមើលឱកាសយ៉ាងម៉េចអូយអត់ទេកណ្ដាលកត្រងគ្នាបាទ
នៅចលោបណ្ដៃកានសំនៀងនេះមួយជើងបាទស្ដាំហើយបណ្ដៃឡើងស៊ីស៊ីជង្គង់ជង្គង់មុខចំទៅកោសង់ជាជង្គង់ស្ដាំទៅវិញបាទវាញមកកាច់យ៉ាងម៉េចទៅមើលជង្គង់វាសំនៀងបាទចំទៅពួរជង្គង់មួយទៀតជង្គង់សងវិញពីរងឯកជង្គង់ឆ្វេងពីសំនៀងលើអញ្ញាកដៅញែកចេញដល់ការប្រកួតជាបន្តទៀតអាកុំប្រកែស៊ូអាប់ជូនម្ដងសម្រាប់បំណងប្រាថ្នាបាទជង្គង់ជង្គង់សងស្ដាំទៅវិញពីរងលេខជង្គង់ស្ដាំបាទពីសំនៀងអបកាច់យមើឱកាសសំនៀងមានការអត់ទេបាទជំរឿអកាខាងសំនៀងអាចយកឈ្នះរងលក្ខបានទេបាទចូលមកកត្រងគ្នាជង្គង់ឆ្វេងមកពីសំនៀងជង្គង់ពីសំនៀងជង្គង់សងស្ដាំវិញជង្គង់ស្ដាំពីសំនៀងបាទបុកជង្គង់សងវិញពីរងលក្ខបាទជង្គង់ពីសំនៀងលើអញ្ញាកដៅបំបែកណែណែអោបកាច់ជង្គង់ពីរងលក្ខជង្គង់សងវិញពីសំនៀងកាច់បោកទុកជង្គង់ពីសំនៀងកាច់ជមើឱកាសយមកជង្គង់ស្ដាំពីសំនៀងលើអញ្ញាក្រាលមកសមឿនបបែកទាត់នេះចូលមួយលើប្លាប់សងជាជង្គង់ឆ្វេងទៅវិញអោបគ្រាកជង្គង់ពីសំនៀងសងស្ដាំមកវិញលើជង្គង់ទប់អាចង្គង់ថែមមួយថែមមួយទៀតបែរណែលោកអាយកដាបានញាចេញនេះនិយាយថាវគ្គទី3ក៏មិនតាន់ជាជក់ឆិតប៉ុន្មានទេចង្គង់ពីរងឯកចង្គង់សងវិញចង្គង់ស្ដាំពីរងឯកចង្គង់ឆ្វេងពីសំនៀងអាចកាត់គ្រៀកជាមើយ៉ាងម៉េចឱកាសចង្គង់ពីរងឯកសងជាចង្គង់វិញអើជង្គង់រញចេញមួយរាំជើងស្ដាំជង្គង់វិញតបសារែងបាទលោកមកសម្រឿនញ៉ែចេញនេះជង្គង់តបតើមើលសំនៀងមានអាកាសមែនអត់ទេបាទតួនមួយជើងស្រាមមួយឆ្វេងស្រាមមកពីសំនៀងចូលទៅហើយឡើងជង្គង់បុកទុបសំនៀងមកពីរងលេខលើញ៉ាកណៅញ៉ែចេញបាទរដាក់ឲ្យជក់ចិត្តអីមែនទេគាត់ក្រោមឬដាក់ផ្លាច់មួយត្រង់ស្ដាំគាត់ក្រោមវិញបានរុញទុបសារិញរងលេខយកជើងតបអត់មានឱកាសទេគាត់ក្រោមបានណែជង្គង់ពីរងលេខសងជង្គង់វិញកាច់ជង្គង់ពីសំនៀងសងជង្គង់ស្ដាំទៅវិញស្ដាំមកវិញទៀតហើយពីសំនៀងលោកអញ្ញាក្រោលញ៉ែចេញតមកធាក់ជើងចាប់ទឹកទី3ចាប់ទឹកទី3សំងខេសមិននិងសំងបូកេសមិនដែលធ្វើឲ្យចិញ្ចៀងអាគីរបស់លោកនេះមានស្នាមប្រេះ 100% ខេសមិនរឹងមាំគង់វងយូរវែងបាទជង្គង់ជង្គង់ទៀតបាទពីសំនៀងបាទលាញ៉ាក្រាញ៉ាចេញបងជង្គង់ជង្គង់ជង្គង់បាទជង្គង់សងវិញពីសំនៀងជង្គង់ជួយស្ដាំអើលាយក្រោយញ៉ែចេញបាទអោយើងមិនអាចអត់ឱកាសបាទបើគេអាចកត្រងគ្នាជង្គង់ស្ដាំជង្គង់ពីសំនៀងជង្គង់ស្ដាំមួយទៀតពីជង្គង់ហើយលាយក្រោយបំបាយសិនតែមួយជើងឆ្វេងជង្គង់
chung cong bọc ồ ui tiền mà nè mày chung cong vô chung cong tơ mà chung cong tiền ơi à đừng mơ rong lịch pha pha đầu chừng bữa nay ăn được cá tua đây và cào nè bóc lăng chung cong tục lăng chung cong chuyền bữa nay đây chung cong chuyền ghét ba bì xâm liêng chung cong sơn am bì xâm liêng chung cong sơn am mười đẹp chung cong mười đẹp bì xâm liêng chung cong mười đẹp ơi lời đã bụi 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 em tuột áo đừng cho chị mơ cho mày áo cả này chung cong bị con cái học chung cong sao mày bị xâm liêng chung cong chuyền xâm xâm liêng lạc lạc bụi đời nhạc ra nhé chênh rồi chung cong tốt rồi mơ xâm liêng áo cả cho mày bao cái đồ mày á tuột chừng mà đồ lên mày nè đấy chung con tiền chung con này nha các bạn. Ta chụp chân mơ đại đại mà lè à, lưu mà xâm ơn bà tao cao quân bà tơ lên chung con chung con ta chụp con bốc báo cho mấy nhà mấy ơi át tơ rùa cho mấy thầy ơi mũi trường sẽ làm bảo đây nha chung cong đây nhà chung lực dấu rồi vâng và đã lấy chọc tật tị buồn đây tật tị buồn xong rung trăm thẻ sản át tật tị pram đại tạch trọt final round để complicate you up bằng đây và chung mật đong xong rách bông nông tật nà cả prạc tạp mũi chọc bằng buồn thế rồi tạp bằng đầu và mình cần lấy bà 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 rẽ xa trọc xong bà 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 lục nha บ้านเนี่ยหรอป่ะจุงกงจุงกงสองใบจุงกงช่วยจุงกงช่วยเป็นสำเนียงโอ้ยขังฟงเล็กเบามวยรงเล็กเบามาเหมือนเอาแกดูเลยดูมาลองนะทำไมจะไหนกันเนี่ยแต่แต่มาเจิงจุงกงกูนี่เมื่อตะอัปรากันอัปได้เพียงจะได้คือจุงกงทำนองจุงกงสนามจุงกงสนามสองใบสนามเมื่อเดียเป็นสำเนียงย่อช่วยจะบอกมาตุกได้เร่งมาเลยอยากกระดานบำบายนี่กระดานไอ้ยาสำเนียงเนี่ยตามเออยังไม่จะกล้ายังไม่จะมาเร่บาร์บุนเอาตามตัดเตี้ยเร่เราเชิญตัวบันไดกระทำจะลอยมือปุ่งแฉะเลยมวยมันไหวเรียกลังได้เจอจังกลายได้ป่ะเนี่ยตามเนื้อตามกระทำเนียงเนื้อตาได้โจลทำไมรอยกะจังกงเป็นสำเนียงต้องเล็กโยจังกงตบเลยอยากได้เยอะจริงอย่างนั้นก็บ้านเถื่อไม่ใช่บ้านชนะมาเนี่ยมากูเลยก็มาจะนายกันเนี่ยนะแต่สตัมเยอะจะงงมาตุ๊บไทม์เดียนตาก็ตบมาปั่นมันไอปีใดนะเฮ้ยตุ๊บใส่เร่งไล่บาลเลยยากราบานเยอะเช่นนั้นก็มาตกชื่อชื่อเพจเอาไปไรเล่นจังกงทำเอาเล่นตุ๊บใส่เร่งเล่นเล็กจนจังกงตุ๊บเลยยากราเยอะเช่นก็ไอ้ยาวกับจานแม่งรอบันไดมันเรื่อป้าแกรีแลกมันเต็มป้าบันไดบันไดจะดาวตัดท้ายในแต่ประมาณวินาทีเดียวเด้แกเด้บ้านทางสำเนียงในแต่โจจวบเชิงให้ละเมอรินตกสายรินปลาประตูหลังเชื่อจงกงต่อ
ត់មើលជើងឆ្វេងចាប់ទៅកាយបានចង្កងយកទៅតុបបាទឯដឹកទី5ក៏បានបង្គោលក្រហមបាទបង្គោលក្រហមជាសំនៀងជានេះចាត់នៅរងដោយបន្ទូ